ការនេះខ្ញុំមានសេចក្តីសោកស្ដាយពីដែលបានចូលរួមជាសកម្មភាពក្នុងពិធីសកស្អាតកម្រងព័ត៌មាននៃពិភពវិទ្យានៃសាធារណរដ្ឋស្តុកនៅកម្ពុជាដែលបានធ្វើបច្ចុប្បន្នភាពក្នុងឆ្នាំ2020នេះការព្រួយបារម្ភនោះយើងដឹងថាប្រទេសយើងជាប្រទេសកំពុងអភិវឌ្ឍអញ្ចឹងការមានសម្រេចនៅផ្នែកណាមួយគឺត្រូវមានការថ្លឹងថ្លែងគ្រប់ជ្រុងជ្រោយគ្រប់ភាគីទាំងអស់ទាំងកម្មករយោជកទាំងអ្នកប្រើប្រាស់ទាំងអ្នកវិនិយោគអញ្ចឹងហើយគាត់ថាឲ្យយើងបានដឹងថាសំណាក់វិស័យសំណង់នេះជាវិស័យដែលប្រើប្រាស់ច្រើនលើកជាបញ្ហាអំពីបញ្ហាដែលយើងលើកឡើងរបបនេះយើងមើលអត់ឃើញយើងឮគេថាចា៎របស់គ្នាសិតតែចឹងហ្មងឥឡូវនិយាយពីរឿង3000មុខមិន3000ទេលើក3000ទេណាចា៎ខ្លះគេនិយាយដល់ជាង4000ហ្នឹងឯកសារយកពីខាងអតីតកាលដែលធ្វើលើកពុនម្ដងនៅសៀមរាបហ្នឹងឯកសារយកពីកាណាដាមកលើកពី3000ឡើងដល់ជាង4000ប៉ុន្តែវានៅធំត្រង់ថាជាសារធាតុថាវាស្ទុកហ្នឹងវាល្អិតពេកខ្ញុំឈ្មោះសុកគីនហើយជាប្រធានសហព័ន្ធអាជីពកម្មករសំណង់និងព្រៃឈើកម្ពុជាហើយក៏ជាប្រធានក្រុមបណ្ដាញហាមឃាត់អបិស្ទុននៅកម្ពុជាហើយថ្ងៃនេះខ្ញុំមានកិត្តិយសខ្លាំងមែនទែនដោយសារតែយើងបានការចូលរួមសបផ្សាយអំពីកម្រងព័ត៌មានជាតិដែលពីសាធារណៈបៃស្តុកលើកទី2នៅឆ្នាំ2022នេះអញ្ចឹងមានន័យថាព័ត៌មានដែលបន្ថែមហ្នឹងគឺបន្ថែមច្រើនពីឆ្នាំ2019អញ្ចឹងគិតថាព័ត៌មាននេះវាមានសារៈសំខាន់ណាស់សម្រាប់ប្រជាពលរដ្ឋទូទៅក៏ដូចជាកម្មករនិយោជិតនៅក្នុងវិស័យសំណង់ដែលគាត់ធ្វើការផ្ទាល់ហើយផលប៉ះពាល់ហ្នឹងយើងនិយាយថាវាផលប៉ះពាល់គឺប្រជាពលរដ្ឋទូទៅតែម្ដងខ្ញុំនិយាយឲ្យខ្លីអញ្ចឹងហ្មងបាទ2017បើរហូតពេលនេះយើងព្យាយាមបានថាលើកកពុជអាការយល់ដឹងទៅដល់ពួកគាត់ទៅតាមសមាជិកទៅតាមស្ថាប័នមួយមួយនោះឲ្យគាត់ផ្សព្វផ្សាយបន្តទៅដល់សមាជិករបស់ពួកគាត់ទៅតាមស្ថាប័នមួយមួយហើយ BUTC នឹងព្យាយាមបន្ថែមទៀតឲ្យអស់បណ្ដេតលទ្ធភាពនៅក្នុងការផ្សព្វផ្សាយលើកកម្ពស់ចំណេះដឹងនេះទាំងសមាជិកខ្លួនឯងទាំងកម្មករផ្សេងផ្សេងធ្វើយ៉ាងណាឲ្យគាត់យល់ដឹងអំពីសាធារណៈបៃតងនៅកម្ពុជាតែម្ដងបាទសួស្តីខ្ញុំឈ្មោះយ៉ាន់ធីខ្ញុំជាកិច្ចលេខាធិការរបស់សហព័ន្ធអាជីពកម្មករសំណង់ព្រៃឈើកម្ពុជាហើយក៏ជាអ្នកសរុបសរួលគម្រោងអបេស្តុកនៅកម្ពុជាសម្រាប់ការងាររបស់សហព័ន្ធអាជីពកម្មករសំណង់ព្រៃឈើកម្ពុជាហៅកាត់ថា BWTC និងអង្គការ FIDA ហើយចាប់តាំងពីឆ្នាំ2015មកដល់ឆ្នាំ2022នេះគឺBWTC បាននឹងកំពុងអនុវត្តគម្រោងការលើកកម្ពស់ចំណេះដឹងស្ដីអំពីសារធាតុអបេស្តុកដែលប៉ះពាល់ដល់សុខភាពដល់កម្មករហើយយើងបានបើកវគ្គបណ្ដុះបណ្ដាលនិងកសាងចំណេះដឹងដល់កម្មករជាង 2,700 នាក់មកហើយហើយសកម្មភាពបន្តទៀតនឹងគឺគម្រោងនឹងបន្តអនុវត្តសកម្មភាពនេះនឹងលើកកម្ពស់ចំណេះដឹងទៅដល់សមាជិកក៏ដូចជាកម្មករនៅក្នុងវិស័យសំណង់នេះបន្ថែមទៀតតើតើនឹងការងារចាំបាច់មួយទៀត BWTC កំពុងតែធ្វើយុទ្ធនាការឲ្យមានការហាមឃាត់និងការបញ្ឈប់ការប្រើប្រាស់អបេស្តុកនៅកម្ពុជាហើយនឹងចំណុចចុងក្រោយនោះគឺក្នុងនាមយើងជាតំណាងឲ្យកម្មករគឺយើងទាមទារឲ្យក្រសួងស្នើឲ្យក្រសួងនឹងគាត់ដាក់បញ្ចូលជំងឺដែលកើតដោយសារអបេស្តុកនឹងទៅជាជំងឺវិជ្ជាជីវៈនៅក្នុងបេឡាជាតិរបបសន្តិសុខសង្គមដែលកម្មករគាត់អាចទទួលបាននៅការព្យាបាលនិងការថែទាំសុខភាពបាទសូមអរគុណចាខ្ញុំឈ្មោះឧតេផលីនជាប្រធានសហព័ន្ធសហជីពកម្មករចំណីហាននិងសេវាកម្មកម្ពុជាហើយចំណាប់អារម្មណ៍របស់នាងខ្ញុំនៅក្នុងថ្ងៃនេះយើងឃើញថាកម្រងព័ត៌មានស្ដីពីអបេស្តុកហ្នឹងគឺចេញនៅក្នុងលើកទី2នៅក្នុងឆ្នាំ2022នេះអញ្ចឹងសម្រាប់យើងជាសហជីពយើងសំណូមពរទី1ទៅដល់អ្នកធ្វើគោលនយោបាយសូមឲ្យចូលរួមឲ្យកាន់តែលឿននៅក្នុងការដាក់បំរាមហាមឃាត់មិនឲ្យមានការនាំចូលសារធាតុអបេស្តុកពីព្រោះបច្ចុប្បន្នប៉ះពាល់ទៅដល់អ្នកសហគមន៍ខ្លាំងមែនទែនហើយរាជរដ្ឋាភិបាលលោកក៏បានទទួលស្គាល់ដែរចា៎ហើយទី2សូមឲ្យដាក់បញ្ចូលជំងឺវិជ្ជាជីវៈដែលកើតចេញពីមហារីកសួតឬក៏ជំងឺផ្លូវដង្ហើមផ្សេងទៀតនោះចូលទៅក្នុងការថែទាំរបបថែទាំសុខភាពដល់ពួកគាត់ពីព្រោះក្នុងនាមយើងជាកម្មករពេលគាត់ដូរការងារគាត់ឈប់ពីការងារនោះទៅគាត់នឹងបន្សល់នៅជំងឺអញ្ចឹង
prạ đại quạt tụt bàn nó do từ chia ba chữ ngữ bọc quạt cầm cua sa bọc quạt nó cọt cục quạt này chẳng riêng xong từ tôi từ đó là nẹt thôi coi nhiều bái xong ao đặt vô nhà ca chạy lẹ ba chữ điểm số nhưng ba chữ cùng ở tết đấy khi em chia bát thiên sầm pon sạ chip chia thập tài cầm co cắt đề cầm chia nước nông sai cắt đề ba ngày nay cứ khi em ba châu rùm nông khai sá lá đây pi cầm rong bò làm miên chiết tẹt tôn là pesto chấm pu cầm rong bò làm miên chiết này cứ miên sá lá sầm khăn nè làm bay bắt đầu ao từ xã chip đội chỉ cam có đăng ở pi bò làm miên hay khang xã chip bị sai cắt đấy của miên ca prui bà rầm chấm pu sa thiết đài ban nơi khnông cả nát rồi còn nơi khnông xong phải đẹp xem xem đại ai bắt bò từ đó sọc phì cam có tiếng dầu trụ chấm đồng nọ sải và dương cứ dương châu rùm khnía làm bay trút biển đất nâng ca pi nâng bản đồ bản đá đồ cam có hay nâng cho cha chỉ muốn dầu trụ làm bay top scat cầm ao miên ca prapra nơi sa thiết asbestos nằm bay thay ra xa sau cuộc hiệp dương tiếng ốc nỉa và xong ốc cụt.